យោងតាមអនុក្រឹត្យស្តីពីការគ្រប់គ្រងអាជីវកម្មអភិវឌ្ឍអចលនវត្ថុការប្រកបអាជីវកម្មអគារសកម្មសិទ្ធិត្រូវមានអាជ្ញាប័ណ្ណនិងលិខិតអនុញ្ញាតជាមុនពីនិយ័តករអាជីវកម្មអចលនវត្ថុនិងបញ្ចាំដែលហៅកាត់ថានបនិងមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរាជធានីខេត្តអាជ្ញាប័ណ្ណនិងលិខិតអនុញ្ញាតប្រកបអាជីវកម្មអគារសកម្មសិទ្ធិត្រូវបានបែងចែកជាពីរប្រភេទប្រភេទមួយត្រូវបានផ្ដល់ជូនបុគ្គលអភិវឌ្ឍអគារសកម្មសិទ្ធិដែលបានសាងសង់គម្រោងចុះជាស្ថាពរទើបប្រកាសលក់ឬជួលនិងប្រភេទ2ត្រូវបានផ្ដល់ជូនបុគ្គលអភិវឌ្ឍអគារសកម្មសិទ្ធិដែលសាងសង់គម្រោងបណ្ដើរនិងប្រកាសលក់ឬជួលបណ្ដើរបុគ្គលដែលមានបំណងធ្វើអាជីវកម្មអភិវឌ្ឍអគារសកម្មសិទ្ធិត្រូវបំពេញលក្ខខណ្ឌដូចខាងក្រោមទី1មានដើមទុនអប្បបរមា20%នៃថ្លៃសំណង់ចំពោះបុគ្គលស្នើសុំអាជ្ញាប័ណ្ណប្រភេទ2ទី2មានដើមទុន100%នៃថ្លៃសំណង់ចំពោះបុគ្គលស្នើសុំអាជ្ញាប័ណ្ណប្រភេទ1ទី3ដាក់ប្រាក់តម្កល់ធានាអាជីវកម្មទី4បើកគណនីអភិវឌ្ឍអចលនវត្ថុនៅធនាគារពាណិជ្ជណាមួយក្នុងព្រះរាជាណាចក្រកម្ពុជាទី5រៀបចំផែនការអាជីវកម្មអភិវឌ្ឍគម្រោងទី6លក្ខខណ្ឌផ្សេងទៀតដែលកំណត់ដោយនបបុគ្គលដែលប្រកបអាជីវកម្មអគារសកម្មសិទ្ធិដែលគ្មានអាជ្ញាប័ណ្ណជាមុនពីនបត្រូវទទួលរងពិន័យជាប្រាក់ពី150លានរៀលទៅ500លានរៀលនិងត្រូវបញ្ឈប់សកម្មភាពអាជីវកម្មជាបន្ទាន់ហើយចំពោះបុគ្គលដែលប្រកបអាជីវកម្មអភិវឌ្ឍអគារសកម្មសិទ្ធិដែលគ្មានលិខិតអនុញ្ញាតជាមុនពីមន្ទីរសេដ្ឋកិច្ចនិងហិរញ្ញវត្ថុត្រូវទទួលរងពិន័យជាប្រាក់ពី25លានរៀលទៅ50លានរៀលនិងត្រូវបញ្ឈប់សកម្មភាពអាជីវកម្មជាបន្ទាន់។